ការប្រកួតកីឡាមិត្តភាព Baseball 5 បានបន្តធ្វើរយៈពេល3ថ្ងៃនៅផ្សាររាត្រីបង្កក់ដើម្បីពង្រឹងសមត្ថភាពត្រៀមប្រកួតវគ្គប្រដាច់ព្រាត់នាចុងខែសីហាខាងមុខកីឡាករកីឡាការិនីឆ្នើមរបស់កម្ពុជាចំនួន12ក្រុមបានចូលរួមប្រកួតកីឡាមិត្តភាព Baseball ក្រោមប្រធានបទយុវជនក្នុងវិស័យ Baseball 5កម្ពុជាដែលបានរៀបចំធ្វើកាលពីថ្ងៃទី3ទី4និងទី5ខែសីហាឆ្នាំ2024នៅផ្សាររាត្រីបង្កក់កម្មវិធីប្រកួតកីឡា Baseball 5នេះត្រូវបានធ្វើឡើងក្រោមគំនិតរួមដើមរបស់សហព័ន្ធកីឡា Baseball Softball កម្ពុជាក្រុមហ៊ុន Telchi Sunshine Family Park និងក្រុមហ៊ុនដៃគូសហការឧបត្ថម្ភជាច្រើនទៀតការប្រកួតមិត្តភាពកីឡា Baseball 5ទាំង3ថ្ងៃនេះធ្វើឡើងរវាង12ក្រុមដែលមានដូចជា Tigers, Eagle Kings, Lions, White Pigeons, White Buffaloes, ហងមាសនិងឆ្នាំងមាសជាដើមលោកឆែមតារាប្រធានសហព័ន្ធកីឡា Baseball Softball កម្ពុជាបានប្រាប់ធានអមដូចនេះថាកីឡា Baseball Softball កម្ពុជារួមចំណែកអភិវឌ្ឍវិស័យកីឡាឲ្យកាន់តែរីកចម្រើននិងមានសក្តានុពលសម្រាប់ការប្រកួតប្រជែងលើឆាកអន្តរជាតិនិងដើម្បីទទួលរៀបចំការប្រកួតជាលក្ខណៈអន្តរជាតិនៅលើទឹកដីកម្ពុជាលោកឆែមតារាបានបន្តថាការប្រកួតកីឡាមិត្តភាព Baseball 5រយៈពេល3ថ្ងៃនេះគឺជាការពង្រីកវិសាលភាពនិងការគាំទ្រពីមហាជនក៏ដូចជាយុវជនឲ្យចូលរួមកាន់តែច្រើនក្នុងវិស័យកីឡា Baseball 5ជាពិសេសគឺការពង្រឹងសមត្ថភាពកីឡាករកីឡាការិនីឲ្យបានគ្រប់គ្រាន់សម្រាប់ការប្រកួតប្រដាច់ព្រាត់ First Cambodia Baseball 5 League ឆ្នាំ2024ដែលនឹងប្រព្រឹត្តទៅនាថ្ងៃទី22ដល់24ខែសីហាខាងមុខនៅពហុកីឡដ្ឋានជាតិកីឡា Baseball 5គឺជាប្រភេទកីឡាថ្មីដែលកំពុងពេញនិយមលើពិភពលោកនិងជាការចាប់ផ្ដើមមួយល្អសម្រាប់កម្ពុជាដើម្បីផ្ដល់ឱកាសឲ្យយុវជនបានចូលរួមប្រកួតប្រជែងជំរុញការអភិវឌ្ឍវិស័យកីឡានេះឲ្យកាន់តែរីកចម្រើនថ្មីៗនេះក្រសួងអប់រំយុវជននិងកីឡាចាត់ទុកថា Baseball 5គឺជាវិញ្ញាសាកីឡាថ្មីដែលងាយស្រួលលេងជាពិសេសផ្ដោតលើការលើកកម្ពស់ Gender នៅកម្ពុជាទន្ទឹមនឹងនេះសហព័ន្ធកីឡា Baseball Softball កម្ពុជាមានផែនការលើកទឹកចិត្តដល់កីឡាករកីឡាការិនីឆ្នើមៗត្រៀមការប្រកួតជាលក្ខណៈអន្តរជាតិដូចជា SEA Games នៅប្រទេសថៃនាដើមឆ្នាំ2025ជាដើមបន្ថែមពីលើនេះលោកទឹកវិរៈអគ្គនាយកក្រុមហ៊ុន Mekong EV ដែលជាក្រុមហ៊ុននាំចូលម៉ូតូអគ្គិសនី Telchi លំដាប់ពិភពលោកបានបញ្ជាក់ថាក្រុមហ៊ុនមានមោទនភាពរួមចំណែកក្នុងការលើកកម្ពស់វិស័យកីឡានៅកម្ពុជាជាពិសេសគឺការផ្តល់ឱកាសដល់យុវជនឲ្យមានកាយសម្បទារឹងមាំនិងប្រាជ្ញាឆ្លៀវវៃក្នុងការរៀនសូត្រដើម្បីក្លាយជាសសរទ្រូងនៃការអភិវឌ្ឍប្រទេសជាតិនាឱកាសថ្ងៃប្រកួតកីឡានោះដែរយើងក៏ឃើញមានវត្តមានម៉ូតូអគ្គិសនី Telchi លំដាប់ពិភពលោកជាច្រើនគ្រឿងត្រូវបានដាក់តាំងបង្ហាញនិងមានការសម្ដែងជាសិល្បៈរាំច្រៀងដើម្បីឲ្យកីឡាករកីឡាការិនីនិងអ្នកចូលរួមបានទស្សនាកំសាន្តផងដែរ